សម្រាប់បទវិចារណកថានៅថ្ងៃនេះស្ដីអំពីគួរធ្វើអ្វីខ្លះដើម្បីបង្ការគ្រឿងញៀនពីគ្រួសាររបស់យើងការប្រាក់គ្រឿងញៀនគឺជាក្តីកង្វល់និងកំពុងកើនឡើងនៅក្នុងប្រទេសកម្ពុជាដែលប៉ះពាល់ដល់គ្រួសារនិងសហគមន៍ជាច្រើនគ្រឿងញៀនកំពុងតែលុកលុយចូលទៅកាន់តែជ្រៅនៅក្នុងក្របកោសិកានៃសង្គមដូច្នេះដើម្បីការពារសមាជិកគ្រួសារពីការធ្លាក់ចូលទៅក្នុងអន្ទាក់នៃគ្រឿងញៀននិងវិធានការសកម្មនិងបង្ការត្រូវតែមានតាមឯកសារដែលទទួលបានអំណានផ្សេងៗខាងក្រោមនេះគឺជាយុទ្ធសាស្ត្រសំខាន់ៗមួយចំនួនដែលគ្រួសារយើងទាំងអស់គ្នាអាចអនុវត្តបានដើម្បីធានាសុវត្ថិភាពនិងសុខុមាលភាពរបស់មនុស្សជាទីស្រឡាញ់នៅក្នុងក្រុមគ្រួសាររបស់យើងទាំងអស់គ្នាដើម្បីឲ្យគ្រួសារយើងទាំងអស់គ្នាគ្មានគ្រឿងញៀនសមាជិកគ្រួសារនីមួយៗគឺត្រូវតែលើកកម្ពស់និងផ្ដល់តម្លៃដល់ការទំនាក់ទំនងនៅក្នុងគ្រួសារដោយបើកចំហឪពុកម្ដាយនិងគួរតែនិយាយជាមួយកូនៗអំពីគ្រោះថ្នាក់នៃការប្រើប្រាស់គ្រឿងញៀនដោយសង្កត់ធ្ងន់លើផលវិបាកផ្លូវកាយអារម្មណ៍និងផ្លូវច្បាប់ការបង្កើតនៅបរិយាកាសដែលអាចទទួលយកបាននេះគឺជាវិធីសាស្ត្រដ៏មានប្រសិទ្ធភាពមួយក្រៅពីនេះគ្រួសារនីមួយៗគឺតែងតែលើកកម្ពស់ការអប់រំសមាជិកគ្រួសារអំពីសញ្ញានិងរោគសញ្ញានៃការប្រើប្រាស់គ្រឿងញៀនការយល់ដឹងអំពីហានិភ័យនិងផលប៉ះពាល់នៃថ្នាំអាចរារាំងដល់សមាជិកគ្រួសារមិនឲ្យសាកល្បងបានចំណុចសំខាន់មួយទៀតសមាជិកគ្រួសារនីមួយៗគួរតែថែរក្សានិងពង្រឹងចំណងគ្រួសារឲ្យបានរឹងមាំការកសាងនូវមូលដ្ឋានកក់ក្តៅក្នុងគ្រួសារគឺពិតជាអាចដើរតួជាខែលការពារប្រឆាំងនឹងការប្រើប្រាស់គ្រឿងញៀនយ៉ាងមានប្រសិទ្ធភាពការចូលរួមសកម្មនៅក្នុងសកម្មភាពគ្រួសារជាប្រចាំការជំរុញលើកទឹកចិត្តនិងជឿទុកចិត្តនិងការផ្តល់ជំនួយផ្លូវចិត្តអាចកាត់បន្ថយលទ្ធភាពនៃសមាជិកគ្រួសារដែលងាកទៅរកគ្រឿងញៀនម្យ៉ាងវិញទៀតឪពុកម្ដាយគួរតែប្រុងប្រយ័ត្នចំពោះសកម្មភាពរបស់កុមារនិងក្រុមមិត្តភ័ក្តិការតាមដានទំនាក់ទំនងសង្គមរបស់ពួកគេការស្គាល់មិត្តភ័ក្តិក៏ដូចជាអ្នកដែលពួកគេសេពគប់អាចការពារពួកគេពីការជាប់ពាក់ព័ន្ធជាមួយនឹងគ្រឿងញៀនការត្រួតពិនិត្យគួរតែមានតុល្យភាពជាមួយនឹងការគោរពឯកជនភាពដើម្បីជៀសវាងការបង្កើតនូវអារម្មណ៍ក្រក្រៀតបោះត្រគោះបោះបោកឬបញ្ឈឺដែលនាំឲ្យពួកគេគិតផ្ទុយពីបំណងល្អរបស់យើងក្រៅពីនោះការលើកកម្ពស់ការចូលរួមក្នុងសកម្មភាពកីឡាការបំពេញបំណងតាមចំណង់ចំណូលចិត្តនិងសកម្មភាពស្ថាបនាផ្សេងៗដល់កូនៗនិងសមាជិកគ្រួសារអាចផ្ដល់នូវច្រកចេញវិជ្ជមានសម្រាប់ធម៌ពលនិងអារម្មណ៍សកម្មភាពទាំងនេះអាចជួយបង្កើតការគោរពខ្លួនឯងភាពធន់និងកាត់បន្ថយភាពតាក់ទាញនៃគ្រឿងញៀនសរុបសេចក្តីទៅការការពារសមាជិកពីការប្រើប្រាស់គ្រឿងញៀននៅកម្ពុជាទាមទារវិធីសាស្ត្រចម្រុះដែលពាក់ព័ន្ធនឹងការទំនាក់ទំនងការអប់រំការត្រួតពិនិត្យនិងការគ្រប់គ្រងគ្រួសារដែលរឹងមាំមានភាពកក់ក្តៅមានភាពជិតស្និទ្ធមានព័ត៌មានមានការប្រុងប្រយ័ត្នហានិភ័យនៃការញៀនថ្នាំអាចនឹងកាត់បន្ថយយ៉ាងច្រើនប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយសូមកុំប្រហែសពីព្រោះវាពិតជាមានបញ្ហាដល់ចាក់ stress និងប្រតិកម្មយ៉ាងស្អិតរមួតនៅក្នុងសង្គម you